សួស្តីស្វាគមន៍មកការវិលត្រឡប់មកវិញមករៀន Python ជាមួយកំពី Steam ថ្ងៃនេះយើងមានប្រធានបទមួយនិយាយអំពី String Operation គឺនិយាយអំពីប្រមាណវិធីដែលយើងអាចធ្វើជាមួយនឹង String ជាមួយនឹងអក្សរតន័យរបស់យើងជាអក្សរណាអូខេយើងធ្លាប់បានឃើញហើយ Integer គឺតើតើនឹងលេខគុតធម្មតាហើយនឹង float លេខទស្សភាគគឺយើងអាចធ្វើប្រមាណវិធីលើវាបានបូកដកគុណចែកអញ្ចឹងហីហើយ string នៅក្នុងកម្មវិធី python ក៏យើងអាចធ្វើការបញ្ចូលវាគ្នាបានដែរបញ្ចូលវាជាមួយគ្នាណាគេហៅវាថា concatenation គឺបានបញ្ចូលអក្សរឲ្យវាជិតគ្នាដូចថាយើងមានឈ្មោះតកូលរបស់យើងមាននាមខ្លួនរបស់យើងហើយយើងចង់បានវាតែមួយអញ្ចឹងយើងបញ្ចូលវាដាក់គៀកគ្នាអញ្ចឹងណាអានឹងយើងហៅថា concatenation យ៉ាអញ្ចឹងយើងអាចបញ្ចូលតន័យ2បាទ string អាចមាន2មាន3អញ្ចឹងទៅបញ្ចូលទៅជា string តែមួយបានឧទាហរណ៍ដូចយើងមានពាក្យ spam យើងមានពាក្យ age អញ្ចឹងយើងអាចបញ្ចូលគ្នាមកបូកចូលគ្នាមកគឺទៅជា spam age ហើយវាអត់សំខាន់រឿង double quote ហើយនិង single quote នេះទេណាទៅបែបនេះបកកើតមកគឺបើកដោយ double បើកបិទវិញដោយ double អានេះបើកដោយ single អានេះបិទវិញដោយ single អញ្ចឹងយើងអាចបូកគ្នាបាននិយាយទៅឲ្យទៅវាស្គាល់ជា string គឺវាបូកចូលគ្នាបាននេះឧទាហរណ៍ទី2នេះ print ហើយវា first string បូកជាមួយនឹងនេះ first string បូកជាមួយនឹងនេះគឺ comma ហើយនឹងមានដកឃ្លាកន្លែងនេះណាហើយបូកជាមួយនឹង second string អញ្ចឹងយើងអាចបូកវាបញ្ចូលគ្នាក្នុងករណីខាងលើនេះវាអត់មាន comma អត់មានដកឃ្លាអញ្ចឹងជាប់គ្នាតែម្ដងករណីខាងក្រោមយើងចង់បាន comma យើងចង់បានដកឃ្លាឬបើយើងចង់បានតែដកឃ្លាយើងលុប comma នេះចោលទៅយើងបូកជាមួយនឹងដកឃ្លានេះមកអញ្ចឹងយើងបាន first string comma ហើយនឹង second string មិនទេយើងអាចសាកមើលនៅក្នុង console របស់យើងអូខេយើងបើកមកដាក់ Python yes it's spam បូកជាមួយនឹង age yes យើងបាន spam age ពីហើយយើងមានកុំពីបូកជាមួយនឹង steam អូខេដាក់ code ទៅទីផងជាមួយកុំពី steam គឺយើងចង់បានឈ្មោះនឹងដកឃ្លាគ្នាដោយឈ្មោះពួកយើងអីយើងអាចទៅសេកុំពី yes បូកឲ្យដកឃ្លាមួយយេបូកជាមួយនឹង steam តែនៅកន្លែងនេះយើងមិនបាច់ដកឃ្លាក៏បានដែរណាតែគ្រាន់តែយើងដកឃ្លាទៅដើម្បីងាយអានយេ steam ងាយអាននៅក្នុងកូដរបស់យើងជិះមិនកុំពី steam yesPretty good so far. Yeah. សំណួរសួរថាយើងមានសំណួរតើយើងបំពេញអីនៅក្នុងចន្លោះក្រហមនេះដើម្បីឲ្យយើងទទួលបាន hello world. Hello world. គឺយើងមានពាក្យ hello ហើយអីណាពាក្យ hello ហើយយើងមានយើងបើកវាដោយ double quote, double quotation mark ហើយកន្លែងនេះគឺមានដកឃ្លាហើយអីអញ្ចឹងក្លែងយើងមានដក clear អញ្ចឹងយើងមែនតើគឺយើងបូកជាមួយនឹងពាក្យ world នេះមកពាក្យ world នេះមកហើយ
ខាងនេះវាមានបើក single quotation mark អញ្ចឹងយើងត្រូវសេពាក្យ were ហើយបិទវិញដោយ single quotation mark អញ្ចឹងចម្លើយយើងគឺបែបនេះពាក្យ were ហើយកន្លែងនេះអត់មានដក clear ណាបញ្ជាក់កន្លែងនេះអត់មានដក clear យើងមើលទៅឃើញឆ្ងាយពីគ្នាតែតាមពិតអត់មានដក clear ទីកន្លែងហ្នឹងអូខេចំណុចមួយទៀតដែលយើងចង់និយាយគឺនៅក្នុងរូបមន្ត concatenation គឺយើងត្រូវប្រើតន័យមានន័យថា data របស់យើងគឺដាច់ខាតត្រូវតែជា string បើសិនជាខុសពី string គឺវានឹងបង្កើតទៅបានជា error ហើយ yes it will produce error ឧទាហរណ៍នៅក្នុងករណីនេះ2 + 2បាន22នេះវាក៏ជា string នេះក៏វាជា string ដែរកាលណាបើដោយ double quotation mark ឬក៏ single quotation mark គឺវាជា string អញ្ចឹង2 + 2បាន22ក្នុងករណីខាងក្រោមវិញគឺលេខ1បូកជាមួយ2ជា string បូកជាមួយនឹងលេខ3បូកជាមួយនឹង4ជា string អញ្ចឹងវា produce ជា error បែបនេះយើងមានតន័យពីរប្រភេទនៅក្នុងនេះគឺ1នេះជា integer 3នេះជា integer ហើយ2នេះជា string 4នេះជា string អញ្ចឹងវា produce ជា error ហើយបើចង់ឲ្យវា error តោះទៅវាជា string ទាំងអស់បែបនេះហើយបើសិនជាជា integer ក៏វាអត់ error ដែរប៉ុន្តែវាជាលេខធម្មតាបូកលេខធម្មតាយើងមើលកន្លែងនេះ2 + 2ទៅជា22មែន2 + 2 4ទៀតទេណាអូខេ yes សំណួរចុងក្រោយមួយសួរថាតើ line មួយណាដែលវា produce ជា error អញ្ចឹងដូចជាមិនចេះគ្នាអញ្ចឹងយើងរកមើលថាតន្ន័យណាដែលវាមានប្រភេទខុសគ្នាទីហ្នឹងនេះ string នេះ string អញ្ចឹងអត់មានបញ្ហាទេអត់មាន produce error ទេអានេះ string នេះក៏ string ដែរអញ្ចឹង no error this one string នេះមួយគឺ integer អត់មាន quote អត់មាន single ឬក៏ double quotation mark អញ្ចឹងនេះជា integer អញ្ចឹងពីរនេះប្រភេទវាខុសគ្នាអញ្ចឹងប្រកាសជា produce error ហើយអញ្ចឹងក្រុមនេះintegerដូចគ្នាអញ្ចឹងអត់មាន error ទេអាចសាកមើលណាសាកវាយ line ទាំងអស់នេះនៅក្នុង console របស់យើងតើតើវា produce error មានអត់អូខេអញ្ចឹង line ដែល produce error គឺ 5+6 នេះអូខេអរគុណច្រើនហើយមេរៀនក្រោយយើងនឹងនិយាយអំពី type conversion គឺតើតើយើង convert ពីប្រភេទ string ទៅជា number ពី number ទៅជា string ឬក៏ទៅជា float ទៅជាអីហ្នឹងទៅអូខេជួបគ្នានៅវីដេអូក្រោយទៀតអរគុណ